ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណតុលាការចាប់ឃុំខ្លួនលោកកឹមសុខាមកតរពេលនេះមានរយៈពេលជិត2ឆ្នាំមកហើយមេធាវីការពារក្តីលោកកឹមសុខាលើកឡើងថាការឃុំខ្លួនលោកកឹមសុខារយៈពេលយូរបែបនេះគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកូនក្តីរបស់ខ្លួនដោយស្នើឲ្យតុលាការដោះលែងកូនក្តីរបស់ខ្លួនមានសេរីភាពវិញអ្នកនាំពាក្យក្រសួងយុតិធម៌លើកឡើងថាតុលាការនឹងពិចារណាបើសិនជាការស្នើសុំនោះមានមូលដ្ឋាននិងភស្តុតាងត្រឹមត្រូវអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនអះអាងថាតុលាការនឹងលើកលែងការចោទប្រកាន់លើលោកកឹមសុខាបើសិនជាការស្នើសុំរបស់ក្រុមមេធាវីមានភស្តុតាងត្រឹមត្រូវតាមផ្លូវច្បាប់លោកចិនម៉ាលីនមានប្រសាសន៍នៅរាត្រីថ្ងៃទី8ខែសីហាមេធាវីការពារក្តីឲ្យកឹមសុខាមានសិទ្ធិស្នើសុំដើម្បីទម្លាក់ការចោទប្រកាន់លើលោកកឹមសុខាបើសិនជាមេធាវីមានតនហៃកថ្មីរឹងមាំតុលាការនឹងពិចារណាចំពោះការលើកលែងការចោទប្រកាន់ឬយ៉ាងណានោះលើកលែងតែយើងមានភស្តុតាងថ្មីរឹងមាំទើបអាចដោះលែងបន្ទុកបានព្រោះការចោទប្រកាន់កន្លងមកគឺយើងមានភស្តុតាងច្បាស់លាស់បើសិនជាស្នើសុំគ្រាន់តែជាការស្នើគឺគ្មានប្រយោជន៍អ្វីទេព្រោះឥឡូវនេះស្ថិតនៅក្នុងនីតិវិធីស៊ើបអង្កេតនៅឡើយការលើកឡើងរបស់លោកចិនម៉ាលីនធ្វើឡើងភ្លាមៗក្រោយពីមេធាវីលោកកឹមសុខាស្នើសុំឲ្យលោកដោះលែងការចោទប្រកាន់កូនក្តីរបស់ខ្លួនដោយសំអាងថាការឃុំខ្លួនប្រធានបកប្រឆាំងនេះបានអូសបន្លាយពេលយូរជិត2ឆ្នាំមកហើយហើយតុលាការមិនមានភស្តុតាងណាមួយដាក់បន្ទុកលើកូនក្តីរបស់ខ្លួនឡើយលោកមេធាវីផេងហេងឲ្យដឹងនៅថ្ងៃទី8សីហាថាកន្លងមកក្រុមមេធាវីបានដាក់ពាក្យស្នើសុំទម្លាក់ការចាប់ប្រកាន់លើលោកកឹមសុខានេះទៅចៅក្រមស៊ើបសួរជាច្រើនលើកក៏ប៉ុន្តែមកតរពេលនេះចៅក្រមនៅតែអះអាងទៀតថាសំណុំរឿងនេះកំពុងស្ថិតក្រោមការស៊ើបអង្កេតបន្តដដែលលោកបន្ថែមទៀតថាកូនក្តីរបស់លោកមានទោសកំហុសដោយចៅក្រមមានការចោទប្រកាន់កន្លងមកឡើយហើយលោកកុំសុខាគួរតែទទួលបានការលើកលែងចោទប្រកាន់ពីតុលាការលោកបញ្ជាក់ទៀតថាការចោទប្រកាន់លោកកុំសុខានេះមានលក្ខណៈនយោបាយច្រើនជាងការអនុវត្តច្បាប់កាលណាមិនមានចំណាត់ការឆាប់យើងចាំភាពយុត្តិធម៌កូនក្តីកាលណាអស់បន្លាយយូរប៉ះពាល់ដល់សិទ្ធិកូនក្តីហើយយើងក្នុងនាមជាមេធាវីយើងខិតខំអស់ហើយយើងក៏បានពិនិត្យអង្គហេតុអង្គច្បាស់លាស់ដែរលោកចិនម៉ាលីនអះអាងទៀតថាការចាប់ប្រកាន់និងការចាប់ខ្លួនលោកកុំសុខានេះមិនជាប់ពាក់ព័ន្ធនឹងរឿងនយោបាយឡើយលោកបញ្ជាក់ថាតុលាការអនុវត្តទៅតាមនីតិវិធីច្បាប់ការសន្និដ្ឋានថារឿងនយោបាយវាមិនគ្រប់គ្រាន់និងគ្រប់ជ្រុងជ្រោយដែរគួរតែមើលការចាត់ប្រកាននេះមានភស្តុតាងផ្លូវច្បាប់អត់ទោះបីជាយ៉ាងណានោះក្តីអ្នកវិភាគនយោបាយលោកមាសនីអះអាងថាការចាត់បង្ខំនិងការចាត់ប្រកានលោកកឹមសុខានេះ
គឺជារឿងនយោបាយលោកបន្ថែមថាគោលបំណងសំខាន់របស់រដ្ឋាភិបាលនោះគឺមិនចង់ឲ្យក្បាលម៉ាស៊ីនគណបក្សសង្គ្រោះជាតិជួបជុំគ្នាពោលគឺបំបែកបំបាក់ការបង្ខាំងលោកកឹមសុខានេះទោះបីជារដ្ឋាភិបាលជាការអនុវត្តច្បាប់ក៏ដោយក៏ប៉ុន្តែរឿងនេះរដ្ឋាភិបាលមិនចង់ឲ្យមានការជួបជុំគ្នានៅឡើយហើយបើសិនជារដ្ឋាភិបាលមើលឃើញគ្រោះរបស់សង្គ្រោះជាតិបែកបាក់គ្នាច្បាស់ណាស់ណាមួយរឿងដោះលែងលោកកឹមសុខាវិញជារឿងងាយជាទីបំផុតសមត្ថកិច្ចចាប់ខ្លួនលោកកឹមសុខានៅម៉ោងជាង12រំលងអាធ្រាត្រចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017កន្លងទៅនិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំងថ្លុងខេត្តត្បូងឃ្មុំព្រះអញ្ញារងនាយតុលាការក្រុងភ្នំពេញលោកសៀងសុកបានចោទប្រកាន់លោកកឹមសុខាថាជាជនក្បត់ជាតិចំណាត់ការរបស់តុលាការក្រុងភ្នំពេញនេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាលោកកឹមសុខាមានចេតនាចង់ផ្ដួលរំលំរាជរដ្ឋាភិបាលដែលមានអង្គការចាត់តាំងនៅលើពីក្រោយខ្នងពីសហរដ្ឋអាមេរិកលោកត្រូវបានដោះលែងឲ្យនៅក្រៅពន្ធនាគារជាបណ្ដោះអាសន្ននៅថ្ងៃទី10ខែកញ្ញាឆ្នាំ2018ប៉ុន្តែយកទៅដាក់ឃុំក្នុងផ្ទះជំនួសវិញលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានចេញសារដល់កម្រមួយនាឱកាសពិធីខួបកំណើតរបស់លោកគម្រប់67ឆ្នាំកាលពីថ្ងៃទី27មិថុនាដរាបណាព្រះអាទិត្យនៅតែរះលោកនៅតែមានក្តីសង្ឃឹមវើទៅជួបជុំអ្នកគ្រប់គ្រងលោកនិងដើម្បីទៅបំរើជាតិមាតុភូមិវិញគឺលោកមិនស្ដាយក្រោយឡើយលោកកឹមសុខាបង្ហាញចំហរឹងមាំថាមិនថាលោករងទុកឬការធ្វើបាបតាមរូបភាពណាក៏ដោយវាគ្មានទេពាក្យថាស្ដាយក្រោយសម្រាប់កឹមសុខាដែលបានបូជាជូនជាតិប្រជាពលរដ្ឋដើម្បីលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពអធិបតេយ្យភាពនិងការផ្សះផ្សាជាតិលោកកឹមសុខាបានបដិញ្ញាចិត្តទៀតថាទោះបីជាលោកស្ថិតនៅក្នុងការឃុំខ្លួនក្នុងផ្ទះគឺលោកជាប់ឃុំតែរូបកាយបាត់បង់សេរីភាពក៏ពិតមែនប៉ុន្តែស្មារតីស្នេហាជាតិរបស់លោកកឹមសុខាមិនជាប់ឃុំខ្លួនឃុំឃាំងឡើយលោកកឹមសុខាបានសរសេរនៅលើ Facebook របស់លោកនៅថ្ងៃទី27ខែមិថុនាថាទឹកចិត្តនិងសេចក្តីនឹករលឹករបស់ជនរួមជាតិបានផ្ដល់ដល់រូបខ្ញុំនៅកម្លាំងចិត្តដែលជាធម្មពលជំរុញឲ្យរូបខ្ញុំបន្តនៅស្មារតីស្នេហាជាតិបើទោះបីជារូបកាយខ្ញុំត្រូវបានបាត់បង់សេរីភាពអស់ចិត្ត2ឆ្នាំមកហើយក្តីមិនមានអ្វីឡើយដែលអាចរាំងមនោសញ្ចេតនារបស់ខ្ញុំដែលមានចំពោះប្រជាជាតិមួយនេះលោកកឹមសុខាបន្តទៀតថាទោះបីខ្ញុំមិនអាចជួបជុំប្រជាពលរដ្ឋកាលពីមុនទោះបីខ្ញុំមិនអាចស្ដាប់ឮដោយផ្ទាល់នៅទុកអង្វររបស់បងប្អូនទោះបីមានឧបសគ្គយ៉ាងណាបាទដរាបណាព្រះអាទិត្យនៅតែរះសូមប្រជាជាតិខ្មែរជឿចុះថាខ្ញុំកឹមសុខានៅតែភ្ញាក់ឡើងទន្ទឹងរង់ចាំថ្ងៃដែលបានជួបជុំ
និងបំរើជាតិខ្មែរតទៅទៀតនៅក្នុងបញ្ជាក់នៃសាររបស់លោកកឹមសុខាបញ្ជាក់សារជាថ្មីសេចក្តីប្រាថ្នាសម្រាប់ខ្ញុំព្រះករុណាខ្ញុំក្នុងឱកាសថ្ងៃខួបកំណើតនេះគឺសេចក្តីសុខសន្តិភាពសេរីភាពវណ្ណភាពនិងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈលោកមេធាវីហេងហេងលើកឡើងថាការចោទប្រកាន់លោកកឹមសុខានេះមានលក្ខណៈនយោបាយជាច្រើនដូច្នេះលោកស្នើឲ្យដោះលែងតាមផ្លូវនយោបាយទើបលោកកឹមសុខាមានសេរីភាពហើយពេញលេញវិញពីព្រោះថាស្ថានភាពជំងឺគៀបសរសៃឈាមកូនប្តីរបស់លោកនៅតែត្រូវការទៅព្យាបាលជំងឺនៅក្រៅប្រទេសដដែលជំងឺគាត់ឡើងគៀបសរសៃនៅតែចាក់ដោតដូចជាប្រហែលខែមុនគាត់រោយស្មាហើយគាត់ព្យាយាមហាត់ប្រាណនិងធ្វើកណីជាដើមអ្នកវិភាគលើកឡើងថារបបក្រុងភ្នំពេញលំបាកនឹងដោះលែងលោកកឹមសុខាពីព្រោះថាការដោះលែងមេបកប្រឆាំងគឺជាការប្រថុយប្រឋានរបស់គណៈបកកាន់អំណាចពោលគឺការចោទបាត់សន្ទុះការចាប់ខ្លួនលោកកឹមសុខានេះគឺជាហេតុផលនយោបាយដ៏ចម្បងមួយដែលគណៈបកនេះចង់រក្សាអំណាចទៅមុខទៀតបាននោះគឺត្រូវកំទេចបកប្រឆាំងចោលទោះជាត្រូវប្រឈមនឹងតន្តកម្មអន្តរជាតិយ៉ាងណាក្តីបាទសូមអរគុណបងប្អូនទាំងអស់គ្នា